ឹងបូទៀនអាយដលរដូវកាលទី2វគ្គចាត់ហូតនេះគឺអូបធំបដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវបំពុងហើបទៀងភីអ៊ីវសញ្ញារូបតាប៉េនាំរស់ខ្មិញការឈប់ពីចេញពីអ្នកក្រចេះហើយលើសុំបន្តជាមួយអ្នកបាត់ដំបងវិញម្ដងខ្ញុំមានជំនឿលើខ្លួនឯងថាថ្ងៃនេះខ្ញុំប្រកាសជាធ្វើឲ្យបានល្អនឹងទទួលបានយេស4ពីគណៈកម្មការជាសួរបងបាទជំរាបសួរឈ្មោះហើយដែរអូនខ្ញុំបាទឈ្មោះផានខាងមានអាយុ18ឆ្នាំខ្ញុំជាសិស្សភ្លេងនៅអង្គការហ្វាបណ្ឌិតសិល្បៈក្រៅពីរៀនភ្លេងខ្ញុំនៅមានរៀនជំនាញមួយមុខទៀតគឺខាងកាមេរ៉ាមែនជាមួយនឹងបងប្រុសខ្ញុំចាជំរាបសួរអូនចាខាងមកវិបត្តិដំបងតើតឯងណាមកពីអ្នកតែមិត្តភក្តិប្រឡងដែរគេជាប់ប្រឡងដែរចាអញ្ចឹងបានន័យថាពេលដាក់ពាក្យប្រឡងនោះយើងជាប់ទាំងពីរអ្នកតែម្ដងបាទចាអារម្មណ៍មិនដែរពេលដែលយើងជាប់ទាំងពីរអ្នកមិត្តភក្តិអញ្ចឹងមានអារម្មណ៍ថារំភើបរំភើបចាជាអ្វីដែលសំខាន់សម្រាប់ខ្ញុំដែលខ្ញុំឡើងមកក្នុងកម្មវិធីនេះគឺខ្ញុំចង់បញ្ចេញនៅសមត្ថភាពរបស់ខ្ញុំក៏ដូចជាបទចម្រៀងរបស់ខ្ញុំដែលខ្ញុំខំធ្វើវាដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនបានស្ដាប់ផងនេះអូខេអរគុណខៅឥឡូវអាចចាប់ផ្ដើមបានអូនបាទចិត្តបើក្នុងពេលនេះអើយបងដឹងថាអូនចង់ចេញទុំបងបានគិតទុំថាអូននឹងអស្រលាញ់បើពេលនេះអូនចេញក៏ខត់មិនបានបងព្រមតទូលហើយដែលត្រានត្រើយគិតបែបនេះលើកលែងទូឲ្យបងបងមិនចេញលួងលោមក៏មិនបាននៅក្នុងធំចាក់ចិញ្ចើនួនល្អងគិតត្រូវហើយពេលនាងនុំគឺជាមនុស្សល្អចេញកុំដល់ពេលគេក៏សាកសមនឹងមុំដែលអូនត្រូវការមិនដូចបងមានតែចិត្តស្មោះតែតែធ្វើឲ្យស្មូនអាយកាគ្រាន់ចង់ប្រាំថាបងស្រឡាញ់អូនណាស់អូនទៅហើយវិលវិញបានទេបើសិនគេបបងអូនបងនឹងចាំរូបមាសស្ងួនអូនអរគុណខៅបាទ
បទចម្រៀងនេះដូចជាថ្មីណាបាទរិទ្ធិសងបងអ្នកណាគេអ្នកនិពន្ធអូនបទហ្នឹងបទហ្នឹងគឺជារឿងពិតរបស់បងប្រុសបងជីដូនមួយរបស់ខ្ញុំគាត់ចង់ឲ្យខ្ញុំមកទីនេះដើម្បីបង្ហាញបទនេះទៅដល់មិត្តស្រីចាស់របស់គាត់ដែរគាត់ធ្លាប់ធ្វើខុសទៅលើគាត់អញ្ចឹងក៏ចង់ឲ្យខ្ញុំផ្ដាំផ្ញើបទនេះទៅឲ្យអ្នកស្រីនឹងផងចុះប្រូហើយនឹងមេឡូឌីប្រូហើយនឹងមេឡូឌីគឺខ្ញុំអ្នកធ្វើប្រូហើយមានបងប្រុសនេះក៏ធ្វើមេឡូឌីឲ្យអូចឹងយើងអ្នកស្រីប្រូបាទមិនត្រូវរឿងខ្លួនឯងទេអត់ទេអរគុណសរសើរនេះសម្រាប់ស្នាដៃមួយនេះស្ដាប់មើលទៅល្អមានអត្ថន័យជាចាប់ក្នុងបទចម្រៀងបទនោះរឿងចម្រៀងហ្នឹងដូចកាមេរ៉ាមួយមិញជញ្ឈរនិយាយប្រាប់ខ្ញុំដូចបងអូនកាមេរ៉ាមួយមិញដូចគ្នាអូគាត់ប្រាប់បាទហ្នឹងហើយគាត់ប្រាប់ថាយើងគាត់ទៅបងមិញឈរមិញហ្នឹងប្រាប់មិញហ្នឹងមកម្លឹងមកអង្គុយហ្នឹងបានរឿងដូចគ្នាហ្មងមានសាច់រឿងក្នុងបទចម្រៀងហ្នឹងហើយបងបាទបទចម្រៀងមិញហ្នឹងអូលើកំពុងតែអង្វរគេអង្វរគេឥឡូវគេអត់ព្រមអត់ព្រមអត់ព្រមជាមួយខ្លួនឯងខុសជាមួយគេខ្លាំងពេកហ្នឹងហើយឥឡូវគួយអរគុណច្រើនបងអូនអរគុណខៅឃើញថាមានភាពជឿជាក់ហើយភាពស្វាហាប់សម្រាប់បងអូនណាបាទទាំងលេងហ្គីតាហើយទាំងការច្រៀងអីចេញមកល្អភាពខ្វះខាតមានទីទួយសម្រាប់បងបងគិតថាល្អសម្រាប់បងអូនហើយមួយទៀតចង់ផ្ញើបទចម្រៀងនឹងដល់ណាគេមិញផ្ញើទៅដល់មនុស្សស្រីម្នាក់ដែលម្ចាស់សាច់រឿងរបស់គាត់គាត់ឈ្មោះលាក់អញ្ចឹងបាទហើយមនុស្សស្រីរបស់គាត់ខ្ញុំអត់ស្គាល់ឈ្មោះទេតែគ្រាន់ចង់កថាចាំផ្ញើបាត់នឹងទៅឲ្យម្នាក់ស្រីនឹងផងបើសិនជាគាត់បានឃើញនឹងប្រហែលជាគាត់នឹងបានយល់បាទអរគុណខៅអរគុណឥឡូវស្ដាប់កាប់ដល់យោបល់ពីបងបងបន្តទៀតបងអរគុណអូនអ្វីដែលអូនជ្រៀងនឹងដូចបញ្ជាក់នៃច្បាស់លាស់ហើយសំឡេងបងប្អូនដូចបញ្ជាក់តាមបទចម្រៀងបងប្អូនអញ្ចឹងគឺមានមនោសញ្ចេតនាគឺពិបាកចិត្តខូចចិត្តនឹងធ្វើខុសជាមួយគេចង់ជួបគេវិញអញ្ចឹងអានេះដូចកាមេរ៉ាបងមិញ break បន្តិចប្រហែលជា5នាទីនេះឈរនិយាយគ្នានេះមិញយើង break បន្តិចមិញហ្នឹងហើយបងឥឡូវដូចគ្នាអញ្ចឹងផ្ញើឲ្យអ្នកកាមេរ៉ាផងអរគុណបងពេញចិត្តនៅសំឡេងបងប្អូនអរគុណច្រើនអរគុណច្រើនខាចាខៅមេឡូឌីបទហ្នឹងបងចូលចិត្តស្យុំហ្នឹងណាងុំអ្នកឈៀងឈៀងមានអឿនកតុយកតុយមិនតិចហ្នឹងណាក្លុកក្លែករបស់អូនហ្នឹងណាគឺស្ដាប់ទៅព្រោះហ្មងសម្រាប់ការប្រើប្រាស់នៅចុងកតុយនៃបទចម្រៀងចាអរគុណអរគុណខៅបទចម្រៀងមួយបទនេះស្ដាប់ទៅដូចជាឆាប់ចូលទៅដល់អារម្មណ៍របស់អ្នកស្ដាប់ហើយអាចនិយាយថាដោយសារភាពប៉ិនប្រសប់នៅក្នុងការលេងហ្គីតារបស់បងអូនអញ្ចឹងនៅក្នុងបទចម្រៀងមួយបទនេះវាមានការបូកផ្សំលាយឡំជាមួយនឹងសមត្ថភាពរបស់យើងប៉ុន្តែវាការចេញមកពីការខំប្រឹងប្រែងរបស់យើងដូចគ្នាអញ្ចឹងបងស្រឡាញ់ទាំងមេឡូឌីទាំងប្រូច្រៀងពេញចិត្តទាំងការបង្ហាញសមត្ថភាពរបស់បងអូនក្នុងការច្រៀងនិងការលេងហ្គីតាថ្ងៃនេះបងអូនធ្វើបានល្អគួរសមដែលកត់សម្គាល់ឃើញថាគួរឲ្យស្ងើចសរសើរចំពោះបងអូនដែលមានអាយុ18ឆ្នាំអរគុណបាទអរគុណខៅពាក់ព័ន្ធជាមួយនឹងការតរៀននៅអង្គការហ្នឹងបងសុំសួរបន្តិចទៅរស់នៅជាមួយនឹងអង្គការហ្នឹងឬមួយក៏គ្រាន់តែតរៀនទេអូនខ្ញុំមានបងប្រុសខ្ញុំគាត់អ្នកគ្រូបរៀននៅអង្គការហ្វានហ្នឹងតែគាត់មានទេនៅចិត្តហ្នឹងអញ្ចឹងតែខ្ញុំទៅសុំគាត់ស្នាក់នៅហ្នឹងហើយគ្រាន់តែទៅរៀនឯអត់បាននៅស្នាក់នៅជាមួយអង្គការអូចុះឪពុកម្ដាយវិញឪពុកម្ដាយគាត់ធ្វើការនៅស្រែអូអញ្ចឹងយើងរៀននៅក្នុងអង្គការហ្នឹងទៅបន្ទាប់ពីស្គាល់បងប្រុសហ្នឹងហើយយើងសុំគាត់រៀននៅក្នុងហ្នឹងមុខជំនាញមួយនេះមួយនេះអញ្ចឹងណាបាទបងប្រុសហ្នឹងគឺបងជាដូនមួយរបស់ខ្ញុំជាដូនមួយបកកើតបាទអញ្ចឹងវាមានពីរជំនាញអញ្ចឹងនៅក្នុងហ្នឹងសិក្សាក្នុងពេលតែមួយអរគុណមានសមត្ថភាពអាយុ18ឆ្នាំអរគុណសម្រាប់បងផ្ទាល់ថ្ងៃនេះ Yes អរគុណច្រើនបង
Yes. អរគុណ Yeah.Yes. តោះ Yes. អរគុណអូនបាទអរគុណយេអរគុណតោះខៃនៅពេលនេះខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយរីករាយខ្លាំងមែនទែនដែលបានសម្បត់មាសពីគណៈកម្មការទាំង4ហើយខ្ញុំបដិញ្ញាថានៅវគ្គបន្ទាប់ខ្ញុំនឹងធ្វើឲ្យបានល្អជាងនេះអឹមបូទៀនអាយដលរដូវកាលទី2វគ្គចាត់ផលនេះគឺឧបធម្មបដិញ្ញមុខដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាក់បេណាំដុសខ្មិចការឈប់ពី